ខ្ញុំបាទសូមគោរពជម្រាបសួរសម្តេចអាដាមលោកជំទាវអ្នកឧកញ៉ាលោកឧកញ៉ាលោកលោកស្រីអ្នកនាងកញ្ញានិងទស្សនិកជនទាំងអស់ដែលកំពុងទស្សនាកម្មវិធីរៀនអំពីពន្ធដារតាមអនឡាញដែលធ្វើការផ្សាយផ្ទាល់ពី Facebook Page ជាផ្លូវការរបស់គណៈឋានពន្ធដារជាទីមេត្រីខ្ញុំបាទឈ្មោះជប់ចន្ទរាជាមន្ត្រីនៃនាយកដ្ឋានពន្ធចរណទ្រព្យនិងអចរណទ្រព្យនៃអគ្គឧត្តមពន្ធដារដែលមានការអនុញ្ញាតដ៏ខ្ពង់ខ្ពស់ពីអាដាមគុំវិបុលរដ្ឋមន្ត្រីបតិភូអមនាយករដ្ឋមន្ត្រីនឹងជាបតិភូរដ្ឋាភិបាលទទួលបន្ទុកជាអគ្គនាយកនៃគណៈកម្មាធិការពន្ធដារខ្ញុំសូមលើកយកប្រធានបទស្ដីពីពន្ធលើមធ្យោបាយដឹកជញ្ជូននិងយានជំនិះគ្រប់ប្រភេទដើម្បីមកចែករំលែកជាចំណេះដឹងនៅក្នុងថ្ងៃនេះបាទខ្ញុំសូមជម្រាបទស្សនិកជនមេត្តាចិត្តថាសម្រាប់ប្រធានបទពន្ធលើមធ្យោបាយដឹកជញ្ជូននិងយានជំនិះគ្រប់ប្រភេទនៅក្នុងថ្ងៃនេះគឺផ្ដោតសំខាន់ទៅលើចំណុចមួយចំនួនដូចខាងក្រោមបាទទី1គឺយើងនិយាយអំពីគោលបំណងការគ្រប់គ្រងនៃការប្រមូលពន្ធទី2ទីកន្លែងដាក់លិខិតប្រកាសបង់ពន្ធទី3នីតិវិធីនៃការបង់ពន្ធទី4យើងនិយាយអំពីការកំណត់ចំណាត់ថ្នាក់ប្រភេទយានយន្តដែលត្រូវជាប់ពន្ធទី5យើងនិយាយអំពីមូលដ្ឋានគិតពន្ធនិងប្រាក់ពន្ធទី6យើងនិយាយអំពីបច្ចុប្បន្នភាពព័ត៌មានយានយន្តទី7យើងនិយាយអំពីការខកខានឬមិនបានបង់ពន្ធឆ្នាំកន្លងមកទី8យើងនិយាយអំពីការលើកលែងពន្ធទី9ការប្រើប្រាស់កម្មវិធី App គណនីពន្ធមធ្យោបាយបាទដើម្បីកុំឲ្យការពារយូរយើងចូលរំសាច់រឿងលម្អិតនៅក្នុងប្រធានបទថ្ងៃនេះតែម្ដងបាទបាទទី1យើងនិយាយអំពីគោលបំណងនៃការគ្រប់គ្រងនិងការប្រមូលពន្ធបាទពន្ធលើមធ្យោបាយដឹកជញ្ជូននិងយានជំនិះគ្រប់ប្រភេទគឺជាប្រភេទពន្ធប្រចាំឆ្នាំដែលត្រូវប្រមូលចាប់ពីថ្ងៃទី1ខែមិថុនារហូតដល់ថ្ងៃទី30ខែវិច្ឆិកានៃឆ្នាំនីមួយៗបាទដើម្បីជាគុណប្រយោជន៍សម្រាប់ថវិកាថ្នាក់ក្រមជាតិបាទទី2យើងនិយាយអំពីទីកន្លែងដាក់លិខិតប្រកាសបង់ពន្ធតាតើអស់លោកលោកស្រីនិងនាងកញ្ញាអាចធ្វើការប្រកាសបង់ពន្ធនៅទីកន្លែងណាខ្លះបាទម្ចាស់យានយន្តទាំងអស់អាចធ្វើការបង់ពន្ធនៅតាមសាខាពន្ធដារខេត្តខណ្ឌឬធនាគារដែលបានចុះអនុសរណៈយោគយល់គ្នាជាមួយក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុបាទដូច្នេះម្ចាស់យានយន្តទាំងអស់អាចធ្វើការបង់ពន្ធនៅតាមបណ្ដាសាខាខេត្តខណ្ឌឬធនាគារដែលនៅជិតលោកអ្នកបំផុតបាទយើងដើម្បីបង្កលក្ខណៈងាយស្រួលបាទហើយដើម្បីកាន់តែងាយស្រួលថែមទៀតគឺម្ចាស់យានយន្តអាចធ្វើការស្នើសុំបោះពុម្ពបានសម្គាល់ការបង់ពន្ធបាទដើម្បីធ្វើការងាយស្រួលតមិនចាំបាច់ដាក់លិខិតប្រកាសនៅឆ្នាំក្រោយៗទៀតបាទដោយកម្រៃសេវានៃការធ្វើបាននេះគឺមានតម្លៃតែ5000រៀលតែប៉ុណ្ណោះបាទទី3យើងនិយាយអំពីនីតិវិធីនៃការបង់ពន្ធបាទតើដើម្បីធ្វើការបង់ពន្ធលើមធ្យោបាយដឹកជញ្ជូននិងយានជំនិះគ្រប់ប្រភេទបានតើយើងមាននីតិវិធីដូចម្តេចខ្លះបាទចំណុចចាប់ផ្ដើមគឺយើងនិយាយអំពីយានយន្តដែលមានបានសម្គាល់នៃការបង់ពន្ធបាទចំពោះយានយន្តដែលមានបានសម្គាល់ការបង់ពន្ធរួចរាល់គឺយើងអាចធ្វើការបង់ពន្ធបានដោយពុំបាច់ចាំធ្វើការដាក់លិខិតប្រកាសបាទហើយក្នុងករណីដែលម្ចាស់យានយន្តធ្វើបាត់បានសម្គាល់នៃការបង់ពន្ធនេះគឺយើងអាចធ្វើបានជាថ្មីឡើងវិញហើយយើងត្រូវតែបង់កម្រៃសេវាធ្វើបាននេះចំនួន5000រៀលតែប៉ុណ្ណោះបាទបាទចំពោះករណីទី2គឺយានយន្តដែលមិនមានបានសម្គាល់ការបង់ពន្ធបាទគឺយើងត្រូវបំពេញលិខិតប្រកាសចំនួន2សន្លឹកបាទដែលភ្ជាប់មកជាមួយនៅឯកសារបង់ពន្ធប្រចាំឆ្នាំឬឆ្នាំកន្លងមកបាទហើយករណីដែលបាត់ឯកសារបង់ពន្ធម្ចាស់យានយន្តអាចធ្វើការស្នើសុំលិខិតបញ្ជាក់ការបង់ពន្ធសម្រាប់ឆ្នាំកន្លងមកនៅតាមបណ្ដាសាខាពន្ធដារខេត្តខណ្ឌបាទបាទករណីបន្ទាប់គឺចំពោះយានយន្តដែលមកប្រកាសបង់ពន្ធលើកដំបូងត្រូវភ្ជាប់ឯកសារໄວខ្លះបាទចំពោះយានយន្តដែលចុះបញ្ជីថ្មីបាទទើបតែធ្វើបានសម្គាល់យានយន្តថ្មីតើយើងត្រូវធ្វើយ៉ាងដូចម្តេចបាទទី1ម្ចាស់យានយន្តត្រូវភ្ជាប់ជាមួយនឹងបានសម្គាល់យានយន្តឬបង្កាន់ដៃបង់ពន្ធនាំចូលដែលគេហៅថាពន្ធគយនោះបាទបន្ទាប់មកភ្ជាប់ជាមួយនឹងវិញ្ញាបនបត្រទូពិនិត្យលក្ខណៈបច្ចេកទេសដែលចេញដោយក្រសួងសាធារណការនិងដឹកជញ្ជូនបាទទី3អ្នកជាប់ពន្ធត្រូវជាប់មកជាមួយនៅលិខិតបញ្ជាក់ការប្រើប្រាស់យានយន្តចេញដោយឃុំសង្កាត់ចំពោះយានយន្តដែលកែច្នៃក្នុងស្រុកបាទហើយឯកសារដែលត្រូវជាប់មកជាមួយទៀតនោះគឺអត្តសញ្ញាណប័ណ្ណសម្គាល់ខ្លួនរបស់ម្ចាស់យានយន្ត
បាទឬលិខិតឆ្លងដែនឬលិខិតបញ្ជាក់សម្បត្តិកំណើតចេញដោយមន្ត្រីអត្រានគរដ្ឋានបាទចំពោះម្ចាស់យានយន្តជារូបវន្តបុគ្គលបាទហើយសម្រាប់ម្ចាស់យានយន្តដែលជានីតិបុគ្គលគឺចាស់យានយន្តត្រូវភ្ជាប់ជាមួយនៅវិញ្ញាបនបត្រចុះបញ្ជីពន្ធដារឬអាករលើតម្លៃបន្ថែមបាទហើយចំណុចបន្ទាប់គឺចំពោះយានយន្តដែលបាត់សំណុំឯកសារសម្រាប់ធ្វើការបង់ពន្ធបាទត្រង់ចំណុចនេះសំខាន់បាទក៏មានម្ចាស់យានមួយចំនួនតែងតែមានចងល់តាក់ទងជាមួយចំណុចនេះថាតើគាត់ត្រូវធ្វើយ៉ាងដូចម្ដេចបើសិនជាចាប់ដល់ថ្ងៃផុតកំណត់ហើយគាត់បាត់ឯកសារទាំងអស់បាទតាក់ទងជាមួយនឹងសំណុំឯកសារយានយន្តដែលត្រូវធ្វើការបង់ពន្ធបាទដូច្នេះម្ចាស់យានយន្តអាចភ្ជាប់ជាមួយនៅពាក្យបណ្ដឹងស្ដីពីការបាត់បង់សម្គាល់យានយន្តពីអាជ្ញាធរមូលដ្ឋានបាទពេលហ្នឹងម្ចាស់យានយន្តឧទាហរណ៍ថាគាត់បាត់បង់សម្គាល់យានយន្តដូច្នេះគាត់អាចទៅខាងអាជ្ញាធរមូលដ្ឋានហើយធ្វើពាក្យបណ្ដឹងដោយមានផ្លាកលេខលេខទួលេខម៉ាស៊ីនហើយមានវ័យត្រាជាមួយនឹងមន្ត្រីអាជ្ញាធរមូលដ្ឋានមកដូច្នេះយើងអាចធ្វើការបង់ពន្ធជូនបានបាទទី4យើងនិយាយអំពីការកំណត់ចំណាត់ឋានៈប្រភេទយានយន្តដែលត្រូវជាប់ពន្ធបាទដូច្នេះពន្ធលើមធ្យោបាយដឹកជញ្ជូននិងយានជំនិះគ្រប់ប្រភេទជាប្រភេទពន្ធប្រចាំឆ្នាំដែលអនុវត្តលើមធ្យោបាយដឹកជញ្ជូនគ្រប់ប្រភេទទាំងអស់បាទដោយមិនគិតថាជារបស់រដ្ឋឬឯកជនឡើយបាទរួមមានរថយន្តដឹកទំនិញរថយន្តក្បាលសណ្ដោងសមីរម៉កនិងរម៉កសណ្ដោងហើយរថយន្តដឹកអ្នកដំណើររថយន្តទេសចរជលយានឬជលយានយន្តផ្លូវទន្លេនិងផ្លូវសមុទ្របាទជាចំណុចពិសេសមួយទៀតផងដែរបាទតាក់ទងជាមួយនឹងរថយន្តដឹកទំនិញ pick up និងរថយន្តដឹកអ្នកដំណើរត្រូវចាត់ទុកជារថយន្តទេសចរចំពោះរថយន្តដែលមានអាយុកាល2ឆ្នាំផលិតដល់5ឆ្នាំត្រូវបង់ពន្ធតាមទំហំស៊ីឡាំងដោយចែងមានក្នុងឧបសម្ព័ន្ធទី2បាទត្រង់ចំណុចនេះគឺមានរថយន្ត pick up មួយចំនួនហើយក៏មានរថយន្តដឹកអ្នកដំណើរផងដែរគឺជារថយន្តទំនើបបាទហើយគាត់មានឆ្នាំផលិតខ្ពស់ដូច្នេះគាត់ត្រូវបង់ពន្ធតាមជារថយន្តទេសចរបាទដែលគិតចាប់ពីឆ្នាំផលិតដល់5ឆ្នាំបាទហើយចំពោះរថយន្តទេសចរគឺយើងគិតតាមទំហំស៊ីឡាំងនិងឆ្នាំផលិតបាទហើយសម្រាប់រថយន្តដឹកទំនិញបាទរថយន្តដឹកទំនិញគឺយើងគិតលើទម្ងន់យានសរុបបាទទម្ងន់សរុបនៃយានបាទទម្ងន់សរុបនឹងគឺមានន័យថាទម្ងន់យានយន្តបូកជាមួយទម្ងន់ផ្ទុកបាទគឺទម្ងន់ទំនិញបូកជាមួយនឹងមនុស្សហើយយើងចាត់ទុកជារថយន្តដឹកទំនិញបាទចំពោះក្បាលរថយន្តសណ្ដោងនិងសមីរម៉ូតសណ្ដោងត្រូវបង់ពន្ធរួមគ្នាជារថយន្តដឹកទំនិញបាទហើយករណីដែលមានរម៉ូតសណ្ដោងបន្ថែមទៀតគឺយើងត្រូវបង់ពន្ធដាច់ដោយឡែកបាទតាមទម្ងន់សរុបផងដែរហើយចំពោះរថយន្តដឹកអ្នកដំណើរបាទរថយន្តដឹកអ្នកដំណើរគឺយើងគិតលើចំនួនកៅអីបាទបាទនេះគឺជារូបភាពដែលនិយាយអំពីរថយន្តក្បាលសណ្ដោងនិងសមីរម៉ូតសណ្ដោងបាទចំពោះក្បាលសណ្ដោងនិងសមីរម៉ូតសណ្ដោងគឺដូចដែលយើងបានបង្ហាញគឺបោកជាមួយនឹងទម្ងន់ក្បាលសណ្ដោងហើយនឹងសមីរម៉ូតគឺយើងបង់ពន្ធរួមគ្នាពីនឹងបូកបញ្ចូលគ្នាគឺយើងបង់ពន្ធតាមទម្ងន់ផ្ទុកជារថយន្តដឹកទំនិញបាទហើយចំពោះរថយន្តស៊ីតែនក៏ដូចគ្នាដែរបាទរថយន្តស៊ីតែនគឺយើងក៏បង់ពន្ធជាទម្ងន់ផ្ទុកតាមរថយន្តដឹកទំនិញផងដែរបាទបាទចំពោះជលយានឬជលយានយន្តដឹកទំនិញគឺយើងគិតទៅលើទម្ងន់ផ្ទុកដល់ហើយជលយានយន្តឬជលយានយន្តដឹកអ្នកដំណើរគឺយើងគិតទៅលើប្រវែងហើយជលយានឬជលយានយន្តសណ្ដោងនិងនេសាទគឺយើងគិតលើកម្លាំងម៉ាស៊ីនលើសពី150សេសបាទបាទហើយចំណុចទី6គឺយើងនិយាយអំពីបច្ចុប្បន្នភាពព័ត៌មានយានយន្តបាទគឺថាតើយើងបង់ពន្ធលើមធ្យោបាយហើយហេតុអីចាំបាច់មានបច្ចុប្បន្នភាពព័ត៌មានយានយន្តទៀតបាទចំណុចនេះគឺយើងមាន3ចំណុចសំខាន់សំខាន់ដែលយើងបកស្រាយក្នុងថ្ងៃនេះគឺនិយាយអំពីបច្ចុប្បន្នភាពព័ត៌មានម្ចាស់យានយន្តបាទចំពោះបច្ចុប្បន្នភាពព័ត៌មានម្ចាស់យានយន្តនេះគឺក្នុងករណីដែលបងប្អូនធ្វើការចុះបញ្ជីបង់ពន្ធលើកដំបូងគឺមិនប្រើប្រាស់ព័ត៌មានអត្តសញ្ញាណម្ចាស់យានយន្តខ្លួនឯងផ្ទាល់បាទគឺមានន័យថាបងប្អូនពេលដែលចុះបញ្ជីមុនដំបូងមានន័យថាម្ចាស់កម្មសិទ្ធិឈ្មោះកបាទប៉ុន្តែបងប្អូនពេលចុះបញ្ជីលើដំបូងប្រើឈ្មោះខឲ្យទៅបងដូច្នេះពេលចុះបញ្ជីគឺប្រើឈ្មោះខប៉ុន្តែជាក់ស្ដែងនៅលើប័ណ្ណសម្គាល់យានយន្តឈ្មោះកដូច្នេះបងប្អូនចង់ឲ្យនៅក្នុងប្រព័ន្ធនៃការបង់ពន្ធយានយន្តឈ្មោះម្ចាស់ដើម
chúm cò vĩnh đối với bằng phố tàu thuê tắt cho bằng phía phố miền dân dân bà tí tí tẹt tuôn chúm mùi nâng phố miền dân dân bà miền phá lệch lệch mà xin bà phê dân dân phố tùm nguồn hơi chì đôi chì cầm láng mà xin ấy chì đám bà xin chì khóc chúm mùi nâng tên hình ấy cả kỳ chạy đánh bằng phố ai thuê tắt cho bằng phía phố miền bàn đô tê ho tha bằng phố tình lan bí kháng khách màu đối với การบองปนจมจีเลนบ่งคือจอปลาเล็กแค่ไหนบ่าอุตยาแต่ตินลานปีเซียมเรียบมองจังคือจอปลาเล็กเซียมเรียบปีอามาพยปรามาพยปรามอีกจังอุตยาหอบ่าไฮเปลมาจัดทำไมเมนตีลมนาเรียนปิงคือบ้านปลาเล็กพนมปิงเป็นนุคือบองปนเต้าถวยปัจจุบันเพียบปีปลาเล็กเซียมเรียบมาปลาเล็กพนมปิงเป็นบ่าโดยฉะนั้นบองปนไอถวยกาสนาส้มบ่าเพื่อปัจจุบันเพียบปนเมียนเย็นดินอตามบรรดาสาขาปุณดาแคดคันหรือนอกเกี่ยวกับทางปุณดาตัวหรือกับโดยจินตามบรรดาสาขาธนิเกียพ้องได้บ่าธนิเกียได้เจ้าหนุสาระจมวยนั้นกระทรวงเศรษฐกิจนั่งรันทบบ่าตีปัมปีกึ่งเยี่ยงเยี่ยมปีกาเคาะคันมันบานบองปุณดิชนามกุลหมอกตาเยื่อนั่งเต้าตัวตัวการพระปีนัยอย่างโดยบดายบ่าบรรทบทุกการประมวลผลนักเกี่ยวกับทางปุณดาในทุกการเจาะตัวปีนัดพระปีนัยจมพัวเยี่ยนจมนี้ต่างหลายนะได้มันบานมกทวกาประกาศบองปุ่นบ่าจุ่มปู่มาโชบายดักจิ้งจุนได้มันบานทวกาบองปุ่นเต้าผ้าปีนในสมาร์นังมวยดองหรือทำมาทำมือร้อยเพื่อร้อยในจุ่มนวลประปุ่นได้เต้าบองบ่าหายกะในเด็กเคาะคานฉลาดฉน้ำคือติมวยยังเต้าบองประปุ่นฉน้ำได้บานเคาะคานบ่าตีปีบองประปีนในสำหรับบรรดาฉน้ำได้เคาะคานตีใบคือยังเต้าบองประปุ่นนกนงฉน้ำแต่มาลองบ่าลองจำนวนตีปรมปีกาเคาะคานิพองได้จมปูมัตชูบายดักจิ้งจู้หนึ่งเยี่ยนจุ่มนี้ยังหลายนาได้เมียบังการไหนบังปุ่นนำโจจิงขนมขายธนูตราบานอันอย่างอ้อยบังปุ่นสำหรับชนะบรรทบบ่าหายจำนวนมวยเทียดคือยืนเยี่ยมปีสำหรับเยี่ยนยืนดำเมียนบังสมกอลจิงเลือกดำโบงขนมขายธนูตราบังปุ่นมัตชูบายนกขนมชนะนุเราเลือกเล่นประปีในบ่าตรองจุ่มน้อยนี้คือเมียนจุ่มงอจิจารันปีคางมัจจาเย็นยุนบ่าลอยซาแต่จุ่มน้อยประเทศลาคเนียรเวียงบันสมกอเย็นยุนจมวยนึงบังการไหลบังปุ่นนำโจยบ่าน้าตรองจุ่มน้อยนี้คุณยมโซมบัญเชียบานชบาธาสำหรับอุติฮอเจสได้บ่ายังเลือกเชียร์อุติฮอเจสได้สำหรับนกนงชนามปีปอนมาเพย์มวยนี้บ่าสำหรับนกนงชนามปีปอนมาเพย์นี้บาสันชีมาจ้างเย็นยุนก็ชอบบัญชีเลือกดมโบงก็มาชอบบัญชีเลือกดมโบงหายบันสมกอเย็นยุนหรือบอกก็คือเจนขนมคายดับปีนกนกชนามปีปอนดับเพย์บ่ารายจุดนี้คือมาจ้างเย็นยุนเต้าบังประปุ้นนกนกชนามปีปอนมาเพย์จำนวนหมื่นล้านจำหายจำมวยนึงบังประปุ้นนกนกชนามปีปอนดับเพย์มวยจำนวนหมื่นล้านบ่าต้นแต่ขนมกะระเลยบาสันชีมาจ้างเย็นยุนได้เมียนบังการไล่บังปนนำโจลนกขนงค่ายดับปีขนงชนามปีปอนดับเพย์ได้เมื่อใดท่าบันสมกอลเยียนยืนบอกก้อนก่อจริงขนงค่ายธนูชนามปีปอนดับเพย์หายบังการไล่บังปนนำโจลบอกก้อนก่อจริงขนงค่ายธนูขนงชนามปีปอนดับเพย์ได้บ่าคืออันหนึ่งยัดเอาบังปนสำหรับชนามบรรทบคือบังปนแต่ชนามปีปอนดับเพย์มูเตบ่าลายจุดนี้คือยืนปฏิอากาศขณีบาสมมาจานเยียนถึงหลายดำเอายังโยรบักขนงจุดนี้บ่าบ่าตีปรมบ่ายคือยืนยันปีกาเลือกเล่นปนบ่าตายืนยันระบบสถาบันนักละแต่ทวีกาเลือกเล่นปนเลือกมัชชูบายดักจิ้งจุนหนึ่งยืนจุดมีกลุ่มประเภทบ่าคือยืนปนมัชชูบายดักจิ้งจุนหนึ่งยืนจุดมีกลุ่มประเภทเลือกเล่นจุ่มพัวรถยนต์กิเลนสังครัวรถยนต์ปนบดักกีเพย์เชียร์การมัสซ์ระบบรอดบ่ายืนยันได้เชียร์การมัสซ์ระบบกองยุทธปูขันระพูมันกองริจอวุธฮัทนกโกบาลจิตได้บ่มร้ายการเงี้ยสำหรับกิจการปีจิตสันติสกนั่งสันดับสนับสังคมบ่ไฮมูจิตคือเย็นยุ่นโรบอสทานตูดได้เปียพระเลขเสียมดีซีดีบ่หรือองค์การอันตรจิตได้เปียพระเลขโอไอหรือองค์การอันตรจิตได้เปียพระเลขโอหน่วยบ่ไฮจมพัวการเลือกเลงปนนี้บ่คือกระทรวงสถาบันองค์กระเพียบได้เชี่ยมจากการมาเซ็ตในเย็นยุ่นเต้าทเวลิคัสนาสมโมกอาแกยุกทานปนดาดำใบตัวบานรัฐบาลยูตูบัตนอร์ยันยุนบ่าไปบัตรแต่ยังเหลือเล้งแต่ยังด่าทับบานรัฐบาลนี่คือดำใบทัวร์เชียร์ปุ่นชิบันตุรัตดำใบเงี้ยสู้น้องกากรุบกรองยันยุนบ่า
បាទទី9យើងនិយាយអំពីការប្រើប្រាស់កម្មវិធី App កណនីពន្ធមធ្យោបាយបាទដោយសារតែមានការទំនើបកម្មរបស់ខាងកិច្ចយុធានពន្ធដារជាមួយនឹងប្រព័ន្ធបច្ចេកវិទ្យាគឺយើងបានអភិវឌ្ឍកម្មវិធីកណនីពន្ធមធ្យោបាយតាម App បាទគឺម្ចាស់យានយន្តទាំងឡាយអាចធ្វើការ Download កម្មវិធីនេះពីខាង App Store ឬ Play Store ដោយវាយពាក្យថា Cambodia Road Tech នៅក្នុងclone search នឹងទៅហើយយើង install ដំណើរកម្មវិធីនឹងឡើងទៅដូច្នេះយើងអាចធ្វើការកណនីពន្ធលើមធ្យោបាយដើម្បីបង្កលក្ខណៈងាយស្រួលថាតើយានយន្តរបស់អស់លោកអ្នកអាចជាប់ពន្ធប្រមាណហើយត្រូវបង់ពន្ធចំនួនប្រមាណបាទយើងអាចធ្វើការកណនីដោយខ្លួនឯងនៅក្នុង app នេះបានបាទសូមអរគុណបាទតាក់ទងជាមួយនឹងប្រធានបទពន្ធលើមធ្យោបាយដឹកជញ្ជូននិងយានជំនិះគ្រប់ប្រភេទនេះផងដែរបើសិនជាម្ចាស់យានយន្តនៅមានចម្ងល់តាក់ទងជាមួយនឹងប្រធានបទនេះម្ចាស់យានយន្តអាចធ្វើការស្វែងរកបទបញ្ញត្តិពាក់ព័ន្ធនឹងច្បាប់ស្ដីពីពន្ធលើមធ្យោបាយដឹកជញ្ជូននិងយានជំនិះគ្រប់ប្រភេទនេះផងដែរនៅតាមគេហទំព័ររបស់អគ្គយុត្តឋានពន្ធដារដែលមានអាសយដ្ឋាន www.tax.go.kh ឬតាមរយៈកម្មវិធី GDT New ឬ Facebook Page ជាផ្លូវការរបស់អគ្គឋានពុនដាបាទហើយចំពោះប្រធានបទស្ដីពីពុនលើមធ្យោបាយដឹកជញ្ជូននិងយានជំនិះគ្រប់ប្រភេទនាពេលនេះខ្ញុំបាទសូមអនុញ្ញាតបញ្ចប់ត្រឹមតែប៉ុណ្ណេះបាទខ្ញុំបាទសូមថ្លែងអំណរគុណចំពោះការចំណាយពេលវេលាដ៏មានតម្លៃរបស់សម្ដេចអាដាមលោកជំទាវអ្នកអុកញ៉ាលោកអុកញ៉ាលោករស្មីនៃនាងកញ្ញានិងទស្សនិកជនទាំងអស់ក្នុងការតាមដានទស្សនាកម្មវិធីរៀនអំពីពន្ធដារតាមអនឡាញដែលធ្វើការផ្សាយផ្ទាល់ពី Facebook Page ជាផ្លូវការរបស់គណៈកម្មាធិការពន្ធដារតាំងពីដើមរហូតដល់ចប់ខ្ញុំសង្ឃឹមថាកម្មវិធីនេះនឹងជួយផ្ដល់នូវចំណេះដឹងថ្មីបន្ថែមទៀតនិងជួយលោកអ្នកក្នុងការបំពេញកាតព្វកិច្ចសារពើពន្ធឲ្យបានត្រឹមត្រូវនិងជៀសវាងការខុសឆ្គងដោយអចេតនាណាមួយដែលឈានទៅដល់ការទទួលរងពីនៃនិងទូទាត់ផ្សេងផ្សេងបាទការរួមចំណែករបស់លោកអ្នកក្នុងការបំពេញកាតព្វកិច្ចសារពើពន្ធគឺជាការរួមចំណែកក្នុងការអភិវឌ្ឍប្រទេសជាតិយើងបាទជាកិច្ចបញ្ចប់ខ្ញុំបាទសូមគោរពជូនពរសម្ដេចអាដាមលោកជំទាវអ្នកអុកញ៉ាលោកអុកញ៉ាលោកលោកស្រីនាងកញ្ញានិងទស្សនិកជនទាំងអស់ឲ្យជួបនូវពុទ្ធពរទាំង4ប្រការគឺអាយុវណ្ណៈសុខៈពលៈកំបីគ្លៀងគិតឡើយសូមអរគុណសូមជម្រាបលា